ពីក្មេងគ្រូឆ្ងល់ហ្នឹងយ៉ាគេចេះកណនីក្តីសង្ឃឹមកណនីប្រូបាប់មិនគេមិនទៅលេងប៊ីឲ្យឈ្នះទៅគេទៅចាក់ឆ្នោតឲ្យត្រូវទៅអ្វិតអត់ទេត្រូវហ៎គេគ្រាន់តែឲ្យដឹងទេថាតាហ្នឹងអាចប្រមាណភាគរយអីចឹងទៅOK មកមកថ្ងៃហ្នឹងគ្រូបរៀនយើងកណនីប្រូបាប់នៃព្រឹត្តិការណ៍ចាប់ឃ្លី2ចេញពីឃ្លី8នេះOK មកអញ្ចឹងនេះយើងកុំតាន់មើលទៅណាច្រើនមើលម្នេះសិនមកមកអឺប្រូបាបនៃព្រឹត្តិការណ៍មួយវាស្មើគេបងចំនួនករណីអីករណីស្របចែកនឹងគេបងចំនួនករណីអាចមិនចឹងហើយហ៎ប្រូបាបយើងរៀនតាំងពីទី7មកយើងថាចំនួនករណីស្របចែកចំនួនករណីអាចឥឡូវយើងស្គាល់ចំនួនករណីអាចហើយយើងនៅតែចំនួនករណីស្របឯងករណីស្របវាស្របទៅតាមព្រឹត្តិការណ៍ដែលគេសួរគេសួរថាម៉េច A ចាប់បានឃ្លីទាំងពីរពណ៌ក្រហមមានន័យថាចេះឃ្លីទាំងអស់8ហើយគេគេលក្ខខណ្ឌជាមួយយើងថាចេះចាប់ទៅធ្វើម៉េចអាពីរហ្នឹងដាច់ខាតត្រូវបានពណ៌ក្រហមយល់ទេពណ៌ក្រហមអញ្ចឹងក្រហមទាំងអស់យើងមានប៉ុន្មានមាន3ហើយគេយកចេញប៉ុន្មានចាប់ម្ដង2ហើយធ្វើម៉េចឲ្យបានពណ៌ក្រហមអញ្ចឹងវាអាច2ក្រហមនេះ2ក្រហមនេះ2នេះឬក៏2ណាទៀតអញ្ចឹងមាន3ករណីOK អញ្ចឹងនេះយើងយើងប្រើរូបមន្តដូចគ្នា ចាប់ម្ដង2យើងអត់គិតលំដាប់គិតអាណាមុនអាណាក្រោយទេយល់អត់OK អញ្ចឹងណាអឺចំនួនករណីស្របគ្រូតាំងឲ្យ NA របស់គ្រូនេះស្មើគេបុនសំនៃក្រហមឥឡូវក្រហមទាំងអស់យើងប្រមាណក្រហមយើងមិន3ហើយយើងចង់បានប៉ុន្មាន2ហើយហ៎ហើយហ៎មានន័យថាម៉េចការចាប់របស់យើងនេះការចាប់ចេញពីឃ្លីពណ៌ក្រហម3ទាំងអស់3យក2យក2យល់ហ៎មានន័យបន្សំនៃ3យក2អញ្ចឹងមិនបាច់កណនី3ខែង2វាមិនតូចធំជាងគ្នាហ្មង1អញ្ចឹងគេយកតាមលេខធំស្មើ3OK មានន័យថា3ករណីOK អឺតោះអញ្ចឹងយើងស្គាល់ចំនួនករណីស្របហ៎OK ហើយស្គាល់ចំនួនករណីអាចអត់យើងអាចកណនីប្រូបាបានហើយអញ្ចឹងនាំឲ្យ PA មានន័យថាប្រូបានៃព្រឹត្តិការណ៍ A របស់យើងនេះអឺស្មើប៉ុន្មានងស្មើ NA NA នៅលើគេ NF ចំនួនករណីស្របគឺ3នៅលើគេ28OK អញ្ចឹងប្រូបាបនៃព្រឹត្តិការណ៍របស់យើងគឺស្មើប៉ុណ្ណឹងមកអឺ B ម្ដងគេថាគេចាប់បានឃ្លីទាំងពីរពណ៌ខៀវមិញចាប់បានឃ្លីទាំងពីរពណ៌ក្រហម B គេឲ្យយើងចាប់បានឃ្លីទាំងពីរនឹងពណ៌ខៀវកូនកុំភ្លេចរៀនធ្វើមើលយករូបមន្តបន្សំហ្នឹងទៅអនុវត្តមើលអអញ្ចឹងខៀវទាំងអស់ប៉ុន្មាន5ហើយយើងចង់បានប៉ុន្មាន OK ហើយបើឃើញចម្លើយប្រហែលកុំភ្លេច comment ចម្លើយហ្នឹងនៅក្នុង comment ផង OK ជួបគ្នានៅវីដេអូក្រោយបន្តទៀតអរគុណ។